ម្រោងផ្លូវលបឿនលឿនភ្នំពេញបាវិតតម្លៃពាន់លានដុល្លាររបស់កម្ពុជាដើរបានមួយជំហានទៀតហើយខណៈរដ្ឋកំពុងជំរុញបន្ថែមបន្ទាប់ពីមានការសាងសង់ផ្លូវលបឿនលឿនដំបូងគេបំផុតនៅកម្ពុជាដែលភ្ជាប់ពីរាជធានីភ្នំពេញទៅកាន់ក្រុងព្រះសីហនុរាជរដ្ឋាភិបាលក៏មានគម្រោងសាងសង់ផ្លូវលបឿនលឿនមួយខ្សែទៀតដែលភ្ជាប់ទៅកាន់ទីក្រុងបាវិតដែលគម្រោងមួយនេះត្រូវបានរដ្ឋបង្ហើបជាយូរមកហើយគណៈពេលនេះកំពុងស្ថិតនៅក្នុងការពិចារណាបន្ថែមឲ្យគ្រប់ជ្រុងជ្រោយមុននឹងដំណើរការសាងសង់មកដល់ដោយហេតុថាគម្រោងសាងសង់ផ្លូវលបឿនលឿនភ្ជាប់ទៅកាន់ទីក្រុងបាវិតនេះជាគម្រោងដ៏ធំចំណាយថវិកាច្រើនដូច្នេះមុននឹងដំណើរការសាងសង់ដល់គឺត្រូវសិក្សាពិចារណានៅលើចំណុចជាច្រើនជាពិសេសតាក់ទងជាមួយនឹងការពិភាក្សាទៅលើតម្លៃនៃគម្រោងនិងប្រភពថវិកានិងផលប៉ះពាល់នានាផងដែរកន្លងមកផ្លូវលបឿនលឿនមួយខ្សែនេះក៏បានពិចារណានិងប្រៀបធៀបប្លង់ដែលស្នើដោយចិននិងជប៉ុនដែលកាលពីខែកញ្ញាឆ្នាំ2020កន្លងមកក្រុមហ៊ុន China Railway International Group បានបង្ហាញគំរូប្លង់ចំនួន3សម្រាប់គម្រោងសាងសង់ផ្លូវលបឿនលឿនភ្នំពេញបាវិតដែលលបឿនលឿនបំផុតបានត្រឹម120គីឡូម៉ែត្រនៅក្នុង1ម៉ោងក្នុងនោះជ័យការក៏បានបញ្ចប់ការសិក្សាទៅលើគម្រោងផ្លូវលបឿនលឿនភ្នំពេញបាវិតផងដែរប៉ុន្តែដោយសារថ្លៃនៃការស្ថាបនាខ្ពស់រាជរដ្ឋាភិបាលក៏កំពុងពិចារណាជ្រើសរើសយកគម្រោងដែលមានតម្លៃទាបជាងតែទោះបីជាយ៉ាងណាគម្រោងមួយនេះនឹងត្រូវបានគេរំពឹងទុកថានឹងអាចលេចជារូបរាងពីព្រោះក៏មានការជំរុញពីរាជរដ្ឋាភិបាលដោយការបង្កើតគណៈកម្មការអន្តរក្រសួងដើម្បីជំរុញដំណើរការអនុវត្តគម្រោងហេដ្ឋារចនាសម្ព័ន្ធផ្លូវលបឿនលឿនតភ្ជាប់ពីរាជធានីភ្នំពេញទៅកាន់ក្រុងបាវិតពេលនេះក៏ជាសញ្ញាណល្អមួយគណៈអភិបាលខេត្តស្វាយរៀងមន្ត្រីពាក់ព័ន្ធនិងគណៈកម្មការអន្តរក្រសួងកំពុងជំរុញដំណើរការអនុវត្តគម្រោងហេដ្ឋារចនាសម្ព័ន្ធផ្លូវលបឿនលឿនតភ្ជាប់ពីរាជធានីភ្នំពេញទៅកាន់ក្រុងបាវិតខេត្តស្វាយរៀងដែលនេះគឺជាដំណើរការមួយជំហានទៀតដើម្បីឈានទៅរកការសាងសង់គូបញ្ជាក់ផងដែរថាគម្រោងផ្លូវលបឿនលឿនភ្នំពេញបាវិតដែលជាផ្លូវលបឿនលឿនទី2របស់កម្ពុជាមានប្រវែងសរុប135គីឡូម៉ែត្រដែលចេញពីរាជធានីភ្នំពេញឆ្លងកាត់ទៅខេត្តកណ្ដាលខេត្តព្រៃវែងនិងខេត្តស្វាយរៀងឆ្ពោះទៅកាន់ទីក្រុងបាវិតព្រំដែនកម្ពុជាវៀតណាមដែលមានតម្លៃ2000លានដុល្លារសហរដ្ឋអាមេរិក